មេប៉ុស្តិ៍នគរបាលព្រំដែនបឹងជ្រោងខេត្តត្បូងឃ្មុំប្រៅអំពើហឹង្សាលើភរិយានិងមានចេតនាប៉ុនប៉ងសម្លាប់មេប៉ុស្តិ៍នគរបាលការពារព្រំដែនបឹងជ្រោងស្រុកមេមត់ខេត្តត្បូងឃ្មុំបានប្រៅអំពើហឹង្សានិងអាវុធអាការចេតនាប៉ុនប៉ងសម្លាប់ប្រពន្ធខ្លួនឯងស្ត្រីជាប្រពន្ធបានដាក់ពាក្យបណ្ដឹងស្វែងរកយុត្តិធម៌អ្នកស្រីអ៊ំឡានីអាយុ36ឆ្នាំសញ្ជាតិខ្មែរមានមុខរបរជាស្ត្រីមេផ្ទះដែលរស់នៅក្នុងភូមិរោងចាក់ស្គរឃុំត្រមូងស្រុកមេមត់ខេត្តត្បូងឃ្មុំបានដាក់ពាក្យបណ្ដឹងប្តឹងស្វាមីរបស់ខ្លួនឈ្មោះធៀមដែនជានាយប៉ុស្តិ៍នគរបាលការពារព្រំដែនបឹងជ្រោងនៅស្រុកមេមត់ខេត្តត្បូងឃ្មុំពីបទអំពើហិង្សាលើរាងកាយនិងប្រើប្រាស់អាវុធគំរាមសម្លាប់មកលើអ្នកស្រីបើយោងតាមពាក្យបណ្ដឹងរបស់ស្ត្រីជាភរិយាបានឲ្យដឹងថាអ្នកស្រីនិងស្វាមីឈ្មោះធៀមតែនអាយុ42ឆ្នាំបានរួមរស់ជាប្តីប្រពន្ធជាមួយគ្នាអស់រយៈពេល15ឆ្នាំមកហើយដោយមានកូននៅក្នុងបន្ទុកចំនួន3នាក់ឈ្មោះធៀមតែនតែងតែផឹកស៊ីហើយរករឿងជេរដៀលប្រមាថលើលោកស្រីនៅចំពោះមុខកូនកូនកូនចៅនៅក្នុងផ្ទះនិងមិត្តភ័ក្តិរបស់គាត់ជារឿយៗថែមទាំងបានវាយធ្វើបាបមកលើរាងកាយនិងយកកំភ្លើងមកគំរាមបាញ់សម្លាប់លោកស្រីជាញឹកញាប់ផងដែរដោយទ្រាំមិនបាននឹងអំពើហិង្សារបស់ស្វាមីអ្នកស្រីអ៊ំឡានីក៏បានសម្រេចដាក់ពាក្យបណ្ដឹងស្វែងរកយុត្តិធម៌ពីនាយឧត្តមសេនីយ៍នេតសាវឿនអគ្គស្នងការនគរបាលជាតិនិងលោកកៅរិទ្ធរដ្ឋមន្ត្រីក្រសួងយុត្តិធម៌រួមទាំងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីផងដែរ